គោរពនិងសួស្តីប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះពួកយើងបានជួបគ្នាម្សាទៀតហើយហើយសូមអរគុណដែលលោកអ្នកបានចូលមកស្ដាប់នៅវីដេអូរបស់ខ្ញុំនៅក្នុង Channel VCL ដែលនិយាយទាក់ទងព័ត៌មានបញ្ហាសុខភាពនិងអ្វីដែលប្លែកៗនៅលើពិភពលោកនេះហើយចំពោះថ្ងៃនេះមេឃរៀងស្រទុំបន្តិចមានភ្លៀងពេលល្ងាចប៉ុន្តែនៅតែមានអារម្មណ៍ស្រស់ស្រាយដោយសារតែថ្ងៃនេះខ្ញុំយកនៅព័ត៌មានមួយដែលសង្កតែមិនជឿជូនទៅដល់ប្រិយមិត្តស្ដាប់ទាំងអស់គ្នាគឺប្រធានបទតាក់ទងទៅនឹងពិភពលោកពិភពលោកមិនមែនវត្តទេប្រិយមិត្តគឺតាក់ទងនឹងពិភពលោកទាំងមូលយើងគឺមនុស្សមហាសំណាងទាំង10ដែរលុយតាមរកដល់ផ្ទះតែម្ដងស្ដាប់មកមនុស្សនោះពិតជាសំណាងខ្លាំងណាស់លុយរត់មកដល់ផ្ទះឬគេដើរជួសលុយមកផ្ទះនេះក៏យ៉ាងណាសូមប្រិមត្តតាមបានអ្នកនរគ្នាអូខេលុយมันអាចទិញយកភាពរីករាយនោះទេប៉ុន្តែគ្មានលុយអ្នកនឹងការຕົកអញ្ចឹងហើយបានជាគ្រប់គ្នាត្រូវតែប្រឹងប្រែងដើម្បីលុយបើទោះបីជាការប្រឹងប្រែងយ៉ាងណាក្ដីមិនគ្រប់គ្នាសុទ្ធតែទទួលបានលុយច្រើនតាមបំណងប្រាថ្នារបស់ខ្លួននោះទេខ្លះប្រឹងស្ទើរតែពាក់កណ្ដាលជីវិតបានត្រឹមតែរស់នេះមកពីគ្មានសំណាងប៉ុន្តែមនុស្សម្នាក់ម្នាក់អាចមានសំណាងដោយមិនបាច់ចាំបាច់ប្រឹងប្រែងខ្លាំងនោះទេប៉ុន្តែក៏ស្រាប់តែមានលុយមកដល់ផ្ទះតែម្ដងនៅខាងក្រោមនេះគឺមនុស្សទាំង10នៅលើពិភពលោកដែលទទួលបានលុយងាយងាយមិនបាច់ខំប្រឹងទី1ទិញផ្ទាំងភូសើនៃខ្សែភាពយន្តរឿងចាស់ច្បាប់ចម្លងតែប៉ះច្បាប់ដើមដែលមានរឿង All QuickAll quiet on All quit payment All quit on the western front គឺជាច្បាប់ដើមស្ត្រីម្នាក់ដែលបានដែលមានឈ្មោះថា Laura Suffer បានទិញផ្ទាំងពូសើនៃខ្សែភាពយន្តចាស់ដែលជាច្បាប់ដើមនៅក្នុងផ្សារមួយកន្លែងក្នុងទីក្រុង Somerville ប៉ុន្តែស្រាប់តែបានទទួលនៅខ្សែភាពយន្តដ៏ល្បីមួយនេះដែលមានឈ្មោះថា All Quit on Western Front ពិតជាគួរឲ្យភ្ញាក់ផ្អើលខ្លាំងណាស់ដែលផ្ទាំងភូសើនោះមានតម្លៃរហូតដល់$120,000ពិតជាសំណាងមែនគាត់តែទិញទៅកន្លែងរបស់តែកន្លែងចាស់ថាទិញអាច្បាប់ដើមមកមើលទេតែទិញចំអាច្បាប់ដើមមែនតែនលក់បាន $20,000ប៉ុន្តែអ្នកចំពោះអ្នកទី2វិញយ៉ាងម៉េចទៅគឺទិញនាឡិកាម៉ាក Jaeger LeCoultre តម្លៃត្រឹមតែ$599តែការពិតវាមានតម្លៃរហូតដល់$35,000អូយ៉ាងមិញមិនមែន599នេះគឺត្រឹមតែ$5.99នោះទេជាពូលោក Zack Norrie បានទិញលកាដៃម៉ាក់ Jaeger LeCoultre នៅហាងមួយនៅទីក្រុង Phoenix ដែលនោះជានាឡិកាដៃដែលផលិតនៅឆ្នាំ1959ដែលគាត់បានទិញវាក្នុងតម្លៃត្រឹមតែ$5.99ប៉ុណ្ណោះដោយមិនដឹងថាវាជានាឡិកានៅសម័យមុនដ៏កម្រនោះទេមិនយូរប៉ុណ្ណោះគាត់ក៏បានលក់វាចេញរហូតដល់$35,000ក៏ទៅគាត់ចំណេញ$34,994.1គាត់ណាចំណេញក៏ទៅមនុស្សចំណាងមើលឃើញមែនចំពោះទី3រកឃើញរូបភាពសមាជិកក្រុមបាល់ទាត់យ៉ាថ្ងៃមួយលោកស្រីវិន័យកុលឡេរ៉ូបានសម្អាតនៅផ្ទះរបស់គាត់
ឯនៅពេលនោះកំពុងតែសម្អាតនោះគាត់បានរកឃើញនៅរូបចាស់មួយសញ្ញាដែលជារូបថតរបស់កីឡាករល្បីបាល់បោះមួយក្រុមបន្ទាប់មកគាត់ក៏បានដាក់លក់វានៅក្នុងគេហទំព័រ eBay ត្រឹមតែតម្លៃ10ដុល្លារប៉ុណ្ណោះប៉ុន្តែមិនគួរឲ្យនឹកស្មានថាគាត់លក់បានរហូតដល់$75,000ដែលត្រូវនឹង$75,000ការវិតម្លៃតាមសហគមន៍ជាតិអ្នកជួញដូរមូលបត្រ National Association of Security Dealer ហៅកាត់ថា NASDAQ NASD គាត់ដាក់បោះសម្អាតសោះបាន75,000ដែរចុះចំពោះអ្នកទី4វិញគឺពេលទិញគិតថាលោហៈធម្មតាតែការពិតវាជាមាសសុទ្ធរបស់រ៉ូម៉ាំងអូ The Wesley Carrington មកពីចក្រភពអង់គ្លេសបានទិញហូលហៈលោហៈធាតុដ៏សាមញ្ញម្យ៉ាងមួយចំនួន55គ្រាប់នៅក្នុងតំបន់ព្រៃមួយនៅជិតទីក្រុង Zagban រដ្ឋ Hertfordshire ក្រោយមកទើបគាត់ដឹងថាលោហៈនោះគឺជាកាក់មាសមែនទែនរបស់រ៉ូម៉ាំងតែគាត់លក់ចេញក្នុង55គ្រាប់នោះគឺ$260,000អូនេះឯអ្នកទី5រកឃើញផ្ទាំងគំនូរផ្កាម៉ាហ្គូលីនៅលើកំណត់ហេតុកម្មមញៃមាសលើផ្ទាំងគំនូរដែលលក់ទុករាប់ឆ្នាំទៅហើយរមម្នាក់នៅរដ្ឋឥណ្ឌាបានរកឃើញផ្ទាំងគំនូរមួយនៅលើជញ្ជាំងរបស់គាត់អស់ជាច្រើនឆ្នាំប៉ុន្តែក្រោយមកនៅពេលដែលគាត់បានទៅលេងល្បែង Broad Game ក៏ស្រាប់តែឃើញរូបភាពមួយសញ្ញានោះនៅកន្លែងល្បែងដូចនេះហើយគាត់ក៏បានហៅអ្នកជំនាញនោះមកត្រួតពិនិត្យថាតម្លៃហ្នឹងលក់បានប្រមាណដល់ពេលអ្នកជំនាញហ្នឹងបានពិនិត្យទៅយ៉ាងល្អិតល្អន់ទៅផ្ទាំងគំនូរថាគូដោយលោក Martin Johnson Head ផ្ទាល់ដៃហើយវាមានតម្លៃ $1,000,000សហរដ្ឋអាមេរិកអូព្រោះតែឆានឆានទៅណាជាមួយអ្នកទី6វិញប្រមាណបាទថាទិញទាំងគំនូរច្បាប់ដើមច្បាប់ចម្លងនោះទេប៉ុន្តែទិញប៉ះច្បាប់ដើមនេះដែរណាប្រេងប្រពន្ធមួយគូរស់នៅរដ្ឋ Washington បានទិញច្បាប់ដើមនៃទាំងគំនូរ Was with Red Poppy របស់ Winston Wagon បន្ទាប់មកបានទៅដល់ផ្ទះស្រាប់តែឃើញទាំងគំនូរនោះមិនសមជាច្បាប់ចម្លងនោះទេទើបពួកគេចាប់ផ្ដើមមានការសង្ស័យហើយក៏យកវាទៅបញ្ជាក់ជាមួយអ្នកជំនាញផ្នែកគំនូរទើបដឹងថាគំនូរនេះជាច្បាប់ដើមក្នុងឆ្នាំ1886សពថ្ងៃវាមានតម្លៃ $1,400,000សហរដ្ឋអាមេរិកហើយទិញច្បាប់ចម្លងសោះលក់បាន $1,400,000ដែរពិតជាសំណាងទី7កាក់បន្សល់តាំងពីឆ្នាំ1974រ៉ូបឺតឡូរ៉ែនបានរកឃើញកាក់ជាច្រើនក្នុងប្រអប់អាហារថ្ងៃត្រង់របស់ឪពុកគាត់ក្នុងចំណោមកាក់ទាំងនោះបានរកឃើញកាក់មួយដែលប្រើប្រាស់ក្នុងឆ្នាំ1974កាក់នោះគឺជាកាក់ដែលមានតម្លៃ$300មកដល់សប្តាហ៍កាក់នោះនៅសល់តែ10ប៉ុណ្ណោះក្រៅពីនោះក៏បាត់បង់អស់ទៅហើយហើយក្នុងមួយកាក់មានតម្លៃ$2,000,000មកកត់ទៅសំណាងមើលមិនឃើញមែនវិញមិនទី8ស្រាវីស្គីសល់តាំងពីឆ្នាំ1917អូស្រាក៏លីស្រាស្រក់ត្មាត់ហ្នឹងលោកបៃយ៉នហ្វីនបានរកឃើញឃ្លាំងស្រាវីស្គីមួយដែលមានស្រា13ដបនៅក្នុងបន្ទប់របស់គាត់តាំងពីឆ្នាំ1917ហើយអ្នកជំនាញបានវាតម្លៃកំណត់ទ្រព្យរបស់គាត់នឹងគឺ$2,600,000អូកំត្រឹមតែស្រា13ដបសោះមានតម្លៃទៅដល់$2,000,000ជាងទៅហើយចំពោះទី9រូបចម្លាក់ដ៏មានតម្លៃលោក Richard Davis និងភរិយា Betty មកពីទីក្រុង New York បានរកឃើញរូបចម្លាក់ដ៏មានដ៏ចម្លែកមួយដែលពួកគេបានសម្អាតអគិសានៅរបស់ពួកគាត់ហើយក្រោយមកបានបណិតដោយអ្នកជំនាញបានរកឃើញថាចម្លាក់នោះផលិតដោយក្រុមហ៊ុនគ្រឿងអលង្ការ
Faberg ដែលផលិតសម្រាប់ថ្វាយអធិរាជនៃចក្រភពរុស្ស៊ីព្រះនាមទីសានីកូឡា2វាត្រូវបានដាក់ដេញថ្លៃរហូតដល់ 5.2 លានដុល្លារអូប្រហែលថ្លៃទេណាចំពោះទី10វិញនិមាទី9ហ្នឹង 5.2 លានណានិមាទី10ប្រហែលគុជខ្យងដ៏ចម្លែកអ្នកនេសាទជនជាតិហ្វីលីពីនម្នាក់បានរកឃើញគុជខ្យងដែលមានទម្ងន់34គីឡូអូធ្ងន់ណាស់ណាគណៈពេលព្យាយាមទម្លាក់យុទ្ធការរបស់គាត់អ្នកនេសាទរូបនោះបានរក្សាទុកវានៅក្រោមក្រែរបស់គាត់អស់រយៈពេល10ឆ្នាំហើយមិនទាន់បានជាគុជខ្យងយក្សដ៏មានតម្លៃនោះទេក្រោយមកគាត់បានហៅអ្នកជំនាញមកពិនិត្យទើបដឹងថាគុជខ្យងនេះមានតម្លៃរហូតដល់35លានដុល្លារសហរដ្ឋអាមេរិកអូក៏ទៅសម្បីតែអ្នកនេសាទក៏អាចខ្លាចជាអ្នកមានបានដែរ35លានដុល្លារអ្នករស់ស៊ីរាល់ប្រហែលឆ្នាំប្រហែលខែទៅហើយអ្នកខ្លះគាត់បោះសម្ដាប់ផ្ទះឃើញរូបថតឃើញទាំងគំនូរក៏លក់បានខ្លាចជាអ្នកមានហើយអ្នកខ្លះទៅទិញរបស់ចម្លងតែបាយទៅជារបស់មែនទែនគេទៅវាសនារបស់មនុស្សយើងមិនទៀងពេលខ្លះធ្វើបន់ដល់ហ្នឹងទៅនៅពេលតែនេះលុយមករកឯងចឹងទៅអូខេចំពោះព័ត៌មានថ្ងៃនេះអេមីនសូមបញ្ចប់ថ្ងៃនេះនៅពេលនេះម៉ោងនេះនាទីនេះហើយបើសិនជាឆ្លងគាំទ្រជួយ like និង comment នៅព័ត៌មានឬក៏បញ្ហាសុខភាពឬក៏ព័ត៌មានផ្លាច់ផ្លាច់ឬក៏ព័ត៌មានកីឡាសូម comment នៅខាងក្រោមព្រោះ admin នឹងជួយស្វែងរកនៅដំណោះស្រាយហើយជាមួយនឹងព័ត៌មានថ្មីថ្មីបន្ថែមទៀតហើយ complete ជួយ subscribe ផងណានេះសូម bye bye ជួបគ្នានៅពេលក្រោយបន្តទៀត